ទាំងឱកាសទាំងមានប្រាក់ត្រូវសម្បត្តិបុណ្យសក្តិយុទាំងអស់នេះគឺមាននៅលើផែនដីនេះស្រាប់រងចាំតែអ្នកមានសមត្ថភាពឬមានអ្នកដែលមានវាសនាទៅយកតែប៉ុណ្ណោះប្រធាន leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំ យើងចង់បានប្រទេសជាតិយើងល្អទេយើងពិតជាចង់បានខ្ញុំពិតជាមានមោទនភាពណាស់បើសម្ណានជីវទៅណាទៅណីនឹងគេអួតពីខ្មែរយើងខ្ញុំដូចជាចង់ប្រាប់គេថាខ្ញុំនឹងក៏ជាខ្មែរដែរខ្ញុំចង់ពើងទ្រូងប្រាប់គេថាខ្ញុំជាខ្មែរណាប៉ុន្តែបើផ្ទុយទៅវិញពេលឮគេថាគេបន្តុះបង្អាប់ខ្មែរយើងអាក្រក់ចេះមួយអាក្រក់ចេះពីរតើយើងអាចសบายចិត្តទេយើងពិតជាខ្មាស់គេណាស់យើងមិនចង់លឺទេមែនទេពាក្យសម្ដីទាំងអស់នោះដូច្នេះហើយខ្ញុំសួរថា តាល្អនឹងអក락នោះមកពីណាគឺយើងគឺជាពរដ្ឋមនៈម្នាក់ដែលជាបច្ច័យដែលជាការអសិការនៃសង្គមជាតិយើងនោះបានធ្វើឲ្យប្រទេសជាតិយើងคลាយទៅជាល្អនោះបានដូច្នេះវាសំខាន់ដែលយើងត្រូវតែគ្រប់ច្បាប់របស់យើងឲ្យបានត្រឹមត្រូវហើយយើងក៏ត្រូវតែធ្វើការរំដាស់ខ្លួនយើងឲ្យផុតពីភាពក្រីក្រដែរដើម្បីឲ្យប្រទេសជាតិរបស់យើងបាន្ធ្ងុំខ្ចាំងឡើងបានសាស្ត្រទៅយើងគ្រប់គ្នានោះដែរនារីចង់បានប្តីល្អ អាយប្រុសប្រុសតាំងតែលើកសំណួរថាស្រីល្អតទៅរកឯណាបានស្រីគ្រប់លក្ខតទៅរកឯណាបានគ្មានទេនៅលើផែនដីនេះហើយបើខ្ញុំអាននៅក្នុង Facebook មួយចំនួនគេតៃនិយាយថាប្រុសប្រុសស្មោះត្រង់តទៅណាអស់ហើយងប់អស់ហើយមែនទេប៉ុន្តែចំណុចនេះខ្ញុំចង់ប្រាប់ដែលថារូបមន្តខ្ញុំងាយស្រួលបំផុតបើសិនណាជាយើងចង់រកស្រីល្អជាប្រពន្ធបរោះទាំងអស់គ្នាអើយចូលធ្វើខ្លួនឲ្យទៅជាបរោះល្អសិនទៅ នោះអ្នកនឹងបានជួបស្រីល្អជាភរិយាអ្នកជាមនខានព្រោះតែបបិទ្ធតែយើងមានឆន្ទៈប្រៃខ្លាយខ្លួនយើងរំដោះខ្លួនយើងឲ្យផុតពីភាពក្រីក្រនិងប្រៃខ្លាយខ្លួនយើងឲ្យខ្លាយទៅជាអ្នកមានក៉ាប់មិនប៉ុន្តែយើងក៏ត្រូវតែគោរពទៅតាមច្បាប់រដ្ឋជាធរមានហើយនឹងការពារសកម្មភាពរបស់យើងកុំឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍អ្នកដទៃសូមឲ្យយើងហ៊ានទទួលខុសត្រូវដោយខ្លួនឯង ពលគឺមិនព្យាយាមរកមនុស្សមកទទួលខុសចំនួនយើងទេគ្រប់គ្នាម្នាក់ម្នាក់ដែលនៅក្នុងអង្គវេទិកានេះទាំងមូលយើងត្រូវប្រាជ្ញាចិត្តជឿជាក់ក្នុងចិត្តយើងត្រូវតែហ៊ានទទួលត្រូវក៏ហ៊ានទទួលខុសដែរមិនមែនទទួលតែត្រូវទេទាំងឱកាសទាំងមានប្រាក់ទ្រព្យសម្បត្តិកិត្តិយសទាំងអស់នេះគឺមាននៅលើផែនដីនេះស្រាប់រងចាំតែអ្នកមានសមត្ថភាពឬមានអ្នកដែលមានវាសនាទៅយកតែប៉ុណ្ណោះ យើងមាន3មុខដែលត្រូវការគឺភាពស្មោះត្រង់ការតស៊ូប្រឹងប្រែងនិងការកំណត់គោលដៅតែមួយមិនមែនច្រើនទេតើច្រើនគឺយើងមិនអាចផ្ទាំងស៊ីរបស់យើងគឺវារេរហើយយើងមិនអាចទៅដល់គោលដៅបានទេដូច្នេះសូមឲ្យយើងបានរៀនកំណត់គោលដៅរបស់យើងឲ្យបានត្រឹមត្រូវប្រទេសកម្ពុជាយើងមានអំណោយទានគ្រប់គ្រាន់នៅក្នុងនោះ មនុស្សកម្ពុជាយើងក៏មានប្រាជ្ញាមិនខុសពីជាតិសាស្ត្រដទៃនៅលើសកលលោកដែរយើងមិនអាចនឹងឃើញស្បៃសរភ្នែកប្រាក់សក់ទាំងដែកនឹងមកថាគេមកពីព្រះមិនមែនទេគេក៏ដូចមនុស្សដូចយើងដែរយើងមិនត្រូវឲ្យតម្លៃគេពេកទេយើងក៏ជាមនុស្សដូចគេដែរគេក៏ជាមនុស្សដូចយើងដែរយើងក៏មានប្រាជ្ញាដែរហើយគេក៏មានប្រាជ្ញាដូចគ្នាដែរ ដូចនេះហេតុអ្វីបានជាសេដ្ឋីទាំងអស់នោះទៅនៅប្រមូលផ្ដុំតែស្ថានទូតអាមេរិកនិងនៅសហគមន៍អរបនៅទៅវិញហេតុអ្វីក៏មិនមាននៅខ្មែរជាងផងអានេះជាជាសំណួររបស់យើងដែរយើងអាចសួរខ្លួនយើងថាហេតុអ្វីបានជាកើតឡើងដូច្នេះបានដើម្បីទៅទัวបានកាទេបម្ដេចកាន់តែល្អអស្ចារ្យសូមអានសិភើភីតជំនាញមានពេញពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់ក្រុមហ៊ុន